សួរបងប្អូនអរគ្នាថ្ងៃនេះដែរខ្ញុំបកស្រាយជំនឿបទដែលមានបំណងជើងថាអ្នកសំណងចង់មានស្នេហ៍ហើយលេខរៀងខ្ញុំគឺ122ខ្ញុំមកឈ្មោះគឹមសឿនមកពីតំបន់031សូមរៀនស្ដាប់ដូចតទៅសំណងស្មោះត្រង់ប្រចង់មានស្នេហ៍ឬស្រឡាញ់កូនគេប្រាប់ម៉ែឲ្យស្ដីលមើលក្រែងលោនាងប្រងជុំត្រេកអរមិនស្ទើកាន់ដៃបណ្ដាគេឆាំមើលពេញស្រុកព្រោះសំណងយូរហើយអើយម៉ែអើយអាណិតកូនផងទៅតែគ្រានេះម្ដងកូនតចិត្តមិនរួចទេព្រមតាមកូនទៅសងវណ្ណម៉ែបាននាងតំណងថែក្រមើម៉ែដល់ចាំជួយនៅចាំអីម៉ែអើយលឿនទៅបើទ្រាំនៅក្រែងនាងបានប្រាំងទៅសំណងសិនសំចានខែមិនទៅទេកូនស្័យសងខាតែចង្រៃខ្ញុំក្រស្រីល្អនេះមិនអើពើគេមិនយកភ្នែកមើលព្រមតែខ្ញុំអ្នកសំណងនាងថាមិនយកទេកន់ឡងព្រោះនឹងអងនាងមិនបែកដីឈុំប្រាថ្នាពោះនិស័យបើអត់លុយអ្នកកំតាន់អាចង់ស្រីណាក្បែរបើឯងធ្វើសំណងស៊ីមិនក្រន់ឬស្រឡាញ់កូនគេខ្ញុំក្រស្រីល្អនាងមិនអើពើគេមិនចោលភ្នែកមើលព្រមតែខ្ញុំអ្នកសំណងនាងថាមិនយកទេតើតែយូរណាបងខ្មាំងគេកន់ឡងព្រមនឹងអងនាងមិនបែបដីអូអូយស្នេហាវាស្នេហ៍ខ្ញុំនឹងសំណងបាទសូមអរគុណសូមជួយ like ហើយនឹងជួយ share ផងបងប្អូនអ្នក